ជម្រាបសួរអតិថិជនទាំងអស់គ្នាថ្ងៃនេះផងដែរនឹងខ្ញុំសូមមកធ្វើការបង្ហាញអំពី website មួយដែលមានឈ្មោះថា EasyWeb ចាសម្រាប់ website EasyWeb គឺជា website មួយសម្រាប់បង្កើត website ដែលមានលក្ខណៈស្តង់ដាររហ័សទាន់ចិត្តតម្លៃសមរម្យងាយស្រួលក្នុងការគ្រប់គ្រងផងដែរលោកអ្នកក៏អាចចូលទៅបង្កើត website ដោយខ្លួនឯងជាមួយនឹង template ជាច្រើនទៅតាមតម្រូវការរបស់លោកអ្នកគ្រាន់តែចូលទៅកាន់គេហទំព័រ easywebkh.comនៅពេលដែលលោកអ្នកចូលទៅដល់ page ដំបូងលោកអ្នកគ្រាន់តែចូលទៅកាន់ term នោះលោកអ្នកនឹងឃើញមានបណ្ដាគម្រោងប្លង់ជាច្រើនងាយស្រួលជ្រើសរើសឲ្យស្របទៅនឹងអាជីវកម្មរបស់លោកអ្នកដែលប្រភេទគម្រោងប្លង់គេហទំព័រមានដូចជា Fashion, Business, Technology, Magazine, Real Estate, Hotel, Spa, Restaurant, Cousin, Cosmetic, Baby and Mom, Furniture និងគម្រោងប្លង់ជាច្រើនផ្សេងទៀតចំពោះគម្រោងប្លង់នីមួយៗលោកអ្នកក៏អាចចូលទៅ view ជាមុនដើម្បីមើល template ដែលលោកអ្នកពេញចិត្តបន្ទាប់មកលោកអ្នកបានជ្រើសរើសគម្រោងប្លង់រួចហើយលោកអ្នកក៏អាចធ្វើការ register និងចូលទៅគ្រប់គ្រងដោយ free ក្នុងរយៈពេល15ថ្ងៃគ្រាន់តែបំពេញ email password និងលេខទូរស័ព្ទរួចចុច register ម្យ៉ាងទៀតលោកអ្នកក៏អាច register ដោយរហ័សជាមួយនឹង Google ផងដែរចាជំហានបន្ទាប់បំពេញឈ្មោះគេហទំព័រនិង domain name ដែលលោកអ្នកចង់បានរួចចុចប៊ូតុង register now នោះលោកអ្នកក៏អាចចូលទៅកែនិងគ្រប់គ្រងដោយគេហទំព័រដែលគេកំពុងដំណើរការចាសម្រាប់ព័ត៌មានលម្អិតសូមលោកអ្នកតាក់ទងមកកាន់ page ឬទំនាក់ទំនងមកកាន់លេខទូរស័ព្ទទាំងពីរខ្សែមាន081 72 6151និង0889 98 81 994ផងដែរចាសសូមអរគុណ